បន្ទាប់ពីជាងខ្លាំងទាំងពីរនាក់បានសម្លាប់កងអង្គរៈទាំងអស់គ្នារួញសុផៅក៏បាននាំយកសៀករួចគេចខ្លួនតែទៅបិជាណាក៏ដោយព្រះអាយផ្កាយប្រាក់ក៏បានមករារាំងនឹងបាននិយាយប្រាប់ថាថាស្ដេចនៃសង្គ្រាមក៏បានបិទច្រកចិញ្ចូននៅតំបន់នេះអស់ហើយអញ្ចឹងសុផៅនិងយុនស៊ីក៏មិនអាចរួចគេចខ្លួនទៅណាបានឡើយដល់បានលើចិញ្ចូនស៊ីក៏បានយកទៅកាន់សុផៅឲ្យសុផៅគួរណាតែរួចគេចខ្លួនទៅហើយសុផៅគឺមិនគួរណាចូលរួមក្នុងបញ្ហាទាំងអស់នេះទេតែទៅបិជាណាក៏ដោយសុផៅគេមិនបានខ្វល់ឡើយដែលគេក៏បានប្រាប់ប្រាស់ស្និទ្ធមួយរូបរូបផាន់ដៃបាននាំយុនស៊ីចាក់ចេញពីទីកន្លែងនេះទៅអញ្ចឹងអាព្រះអាផ្កាយប្រាក់នេះវិញក៏ពិតជាខឹងខ្លាំងមែនតើដូច្នេះសុផៅក៏បាននាំយុនស៊ីមកដល់ទីកន្លែងនេះនឹងបាននិយាយប្រាប់ថាថាវិជារបស់គេគឺអាចញែកលំហអាកាសបានអញ្ចឹងគេពួកគេទៅពីនៅនោះភ្លាមៗគឺមិនអាចរកគេឃើញបានឡើយហើយកាន់តែប្រសិទ្ធទៀតសុផៅក៏បានដឹងថាថាយុនស៊ីនៅពេលនេះនេះគឺរករបួសអញ្ចឹងយុនស៊ីគួរណាស់តែសម្រាប់ព្យាបាលរបួសសិនទៅហើយចាំគិតបន្តទៀតតែទោះបីជាដាក់ដល់យុនស៊ីនេះគឺខ្វាយខ្វល់របួសនៅលើខ្លួនរបស់នាងនោះទេប៉ុន្តែនាងគឺមានការខ្វាយខ្វល់ក្នុងសោកស្ដាយមនុស្សដែលបានធ្វើដំណើររួមជាមួយនាងនៅពេលនេះពួកគាត់ក៏បានស្លាប់បាត់ជីវិតទាំងអស់គ្នាហើយអញ្ចឹងឯងសុផៅគេក៏បាននិយាយលើកទឹកចិត្តនិងលួងលោមយុនស៊ីចឹងណាក៏មកយុនស៊ីគិតច្រើនថាពួកគេទាំងអស់គ្នានោះលះបង់ជីវិតដើម្បីការពារយុនស៊ីនឹងឯងហើយមកចាំទៀតយុនស៊ីនេះគឺមានការងឿងឆ្ងល់ថាទៅបានជាសុផៅគឺបន្តបឋានជីវិតដើម្បីជួយសង្គ្រោះនាងដូច្នេះនិងរួមទៅសុផៅគេក៏មានឆន្ទៈក្នុងការជួយអ្នកដទៃនិងចូលចិត្តធ្វើអំពើល្អដែលអ្វីគ្រប់ចានទាំងអស់នេះគឺគ្មានអ្វីចម្លែកនោះទេមកចាំទៀតសុផៅគឺធ្វើដំណើរទៅកាន់ទីក្រុងធានស៊ូតែម្នាក់ឯងអញ្ចឹងពួកគេទាំងពីរនាក់គួរណាស់តែធ្វើដំណើររួមជាមួយគ្នាទៅហើយសុផៅក៏បានសន្យាថានឹងនាំយុនស៊ីទៅកាន់តំបន់ទំនាបបង្ហូរឈាមដោយសុវត្ថិភាពនិងឲ្យយុនស៊ីមិនបាច់បារម្ភនោះទេហើយនៅពេលដែលបានទៅដល់យុនស៊ីគួរណាស់តែប្រាប់ចាស់ទុំនៅក្នុងតកោរបស់នាងឲ្យរៀបចំហូបឆានឆ្ងាយទទួលគេទៅចាត់ទុកថាវាគឺជាការអរគុណទៅវាបានហើយហើយសូមបញ្ជាក់ផងដែរយុនស៊ីគឺមិនទាន់ដឹងថាសុវ័យគឺជានរណាគេនោះទេអញ្ចឹងឯងនេះក៏បានសួរឈ្មោះសុវ័យថាសុវ័យក៏មានឈ្មោះអីចឹងណាអញ្ចឹងឯងសុវ័យក៏បានជាប្រាប់ថាថាគេគឺមានឈ្មោះថាមូស៊ីជុនស៊ីបន្ទាប់ពីបានលើថាសុផៅក៏មានឈ្មោះថាមូស៊ីអញ្ចឹងនេះក៏បាននិយាយទម្លាក់ទៅមុខចោះអញ្ចឹងណាហើយនេះក៏បាននឹងទៅដល់មនុស្សម្នាក់ដែលនៅធ្លាប់ស្គាល់ពីមុនមកហើយជ្រើសរើសពីរបស់គេម្នាក់នោះគឺដូចជាសុផៅទៅពេលនេះអញ្ចឹងដែររួមទៅនេះក៏បាននឹងទៅដល់សុផៅអញ្ចឹងណាដោយសារតែសុផៅគឺចូលចិត្តស៊ីដែរអូតែទោះបីជាអ្នកដែលសុផៅគឺមិនទាន់បានប្រាប់ការពិតទៅកាន់ជុនស៊ីបានដឹងនោះទេគេបានត្រឹមតែនិយាយថាប្រសិនបើមានឱកាសខ្លួនគេនឹងគឺចង់ជួបជាមួយនឹងមិត្តចាស់របស់ជុនស៊ីម្នាក់នោះអញ្ចឹងឯងនៅពេលដែលពួកគេហោះទៅមុខបានបន្តិចក៏មានកម្លាំងថាពោផ្ចោះផ្ជួរអពមយ៉ាងបានហោះមកលំពាត់ពួកគេទៅពីអ្នកជាប់ហើយដល់ភ្លាមៗក៏មានសត្វចម្លែកក្វៃមួយយ៉ាងបានលបមកវាផាទៅកាន់ជុនស៊ីប៉ុន្តែក៏ត្រូវបានសុផៅប្រាប់ប្រាស់កម្លាំងថាពោវាផាវាទាន់ពេលវេលាអញ្ចឹងឯងសុផៅក៏ពិតជាមានការងឿងឆ្ងល់ដោយកម្លាំងថាពោដែលគេបានវាផាទៅនោះអាសត្វចម្លែកនឹងគឺគ្មានបញ្ហាអ្វីកើតឡើងនោះទេនៅជ្រុំទៅបើតាអ្វីដែលជុនស៊ីបាននិយាយប្រាំថាវាគឺជាបិសាចស្វាហើយវាគឺមានភាពសំជាមួយនឹងកម្លាំងថាពលវៃគុបចានទាំងអស់ហើយបច្ចានទេប្រសិនបើចង់ទប់ទល់ជាមួយនឹងបិសាចស្វានេះគឺចាំបាច់ប្រើប្រាស់កម្លាំងថាពលនៃរាងកាយតែប៉ុណ្ណោះដូច្នេះដោយការវាផារបស់ស្វាបៃមិញក៏បានធ្វើឲ្យវងបិសាចស្វាទាំងអស់នោះពូវាក៏បានខឹងជុនស៊ីនេះក៏បានប្រាប់ទៅកាន់សុផៅថាសុផៅគឺមិនអាចទប់ទល់ជាមួយនឹងពូវាបានឡើយហើយបច្ចានទេនៅពេលនេះខ្លួននាងគឺរងរបួសអញ្ចឹងឯងនាងគឺមិនចង់ធ្វើជាបន្ទុករបស់ស្វានោះទេនឹងឲ្យស្វាគូណាតែឆ្លោះកាត់ល្អឬគេខ្លួនទៅតែទោះបីជាអ្នកដែលស្វាគេមិនបានទៅណានោះទេហើយក៏បានចុះចង្កានអានកម្បាំងចេញមកតែបានប្រាប់ទៅកាន់ជុនស៊ីជុនស៊ីគូណាតែរួចពួននៅក្នុងនេះទៅនៅពេលដែលខ្លួនគេក៏ចាប់ពីសាច់ស្វាទាំងអស់នឹងហើយជុនស៊ីចាំចេញមកអញ្ចឹងជុនស៊ីនេះពិតជាមានការងឿងឆ្ងល់ក្នុងចិត្តថាចរិតរកពីបុគ្គលម្នាក់នេះគឺដូចជាជាមួយស្វាយ៉ាងដែររួមទៅនេះពិតជានឹកទៅដល់ស្វាខ្លាំងមែនតើអញ្ចឹងហើយជុនស៊ីនេះក៏បានសម្រេចចិត្តចុះទៅពួននៅក្នុងចង្កានអានកម្បាំងរបស់ស្វាតែម្ដងទៅហើយបន្តមកវិស័យស្វាវាក៏បានលូតមកយ៉ាងលឿនវាបាត់ទៅកាន់ស្វាប៉ុន្តែក៏ត្រូវបានស្វាដាក់វាពន្លៃបាំងក៏ធ្វើវាគួតឈាមចេញមកអញ្ចឹងបិសាចស្វាវាក៏បានកោះហៅគ្នាគ្នាវាបីក្បាលមកបន្ថែមទៀតហើយបិសាចស្វាទាំងបីក្បាលវាក៏បានរូបដៃគ្នាវាយទៅកាន់ស្វាតែម្នាក់ឯងចំណែកឯបិសាចស្វាវាក្បាលនេះវាក៏បានជ្រួតកាលល្អដូចគេខ្លួនចេញពីទីកន្លែងនេះទៅអញ្ចឹងឯនេះទីបំផុនស្វាគេក៏បានសម្រាប់បិសាចស្វាទាំងបីក្បាលនេះសម្បងជីវិតព្រមគ្នាតែម្ដងតែទៅបីជាណាក្ដៅស្វាគេក៏បានគិតអំពីអត្តកបាំងថាទៅបីបានជាបិសាចស្វាទាំងអស់នេះពូវាក៏មានភាពសំជាមួយនឹងកម្លាំងថាពលនៃការវិភាមបានគ្រប់បែបយ៉ាងដូចនេះអញ្ចឹងឯស្វាក៏ត្រូវតែស្វែងរកការពិតឲ្យឃើញតោះតែបានដូច្នេះស្វាគេក៏បានមកដល់ចរងភ្នំបិសាចស្វាហើយស្វាក៏បានឃើញថាមានបិសាចស្វាមួយក្បាលដែលវាគឺកំពុងតែដូររុក្ខជាតិស្មៅបាយ៉ាងជាទីស៊ីដែលនោះវាគឺជារុក្ខជាតិស្មៅពលឹងឈាមអញ្ចឹងនៅពេលដែលបិសាចស្វាស៊ីរុក្ខជាតិស្មៅពលឹងឈាមនឹងហើយក៏បានបញ្ចេញកម្លាំងថាពលពណ៌ក្រហមចេញពីខ្លួនរបស់វាអញ្ចឹងហើយវាក៏បានប្រើប្រាស់កម្លាំងថាពលពណ៌ក្រហមនោះប្រើទៅកាន់ស្វាហើយស្វាគេក៏បានដឹងកាប៉ុនថាវាគុំចាត់ទាំងអស់នេះវាប្រកាសជាមកពីអារុក្ខជាតិស្មៅមួយទៅនឹងហើយបន្ទាប់មកបិសាចស្វាវាក៏បានលូតមកយ៉ាងលឿននិងបានវាយស្វាមួយដៃប៉ាំងឡើងប៉ាំងហើយវាក៏បានវាផាត់ទៅកាន់ស្វាបន្ថែមទៀតតែទៅវិជ្ជាអ្នកដាស្វាគេក៏បានប្រាប់ប្រាស់កម្លាំងថាពលនៃរឿងកាយមួយតម្រងហើយដល់ភ្លាមៗស្វាគេក៏បានសម្រាប់ខ្លួនយ៉ាងលឿននិងបានវាយអបិសាចស្វាមួយដៃប៉ាំងចង់កញ្ចប់មាត់ធ្វើវាឡើងប៉ាំងទៅមួយជំនៀងទៀតអញ្ចឹងឯស្វាក៏បានចេញទៅកាន់បិសាចស្វាថាបិសាចស្វាគួរណាតាសុំចុះចាញ់ទៅហើយខ្លួនគេគឺទុកជីវិតឲ្យតែទៅវិជ្ជាអ្នកដាស្វាវាគឺមិនសុខចិត្តនោះទេដែលវាក៏បានចឹកໄວមួយចាំងចេញមកដល់នោះវាគឺជារូបគឺជាផ្លែពណ៌មាសនៅពេលដែលបិសាចស្វាស៊ីទៅក៏បានបង្កើនកម្លាំងថាពលនៃភាពសមរបស់វានឹងគឺការតែខ្លាំងបន្ថែមទៀត
ហើយស្វានៅវិញគេក៏មិនដឹងថារុក្ខជាតិផ្លែឈើពណ៌មាសនឹងគឺជាអ្វីនោះទេអញ្ចឹងហើយស្វាគេបានស្វាខ្លួនចាំងលឿនវាយទៅកាន់វិស័យស្វាម្ដងទៀតតែទោះបីជាអ្នកដោយគឺមិនអាចធ្វើអ្វីវិស័យស្វាបានឡើយក៏ត្រូវបានវិស័យស្វាវាយស្វាបានពឹងឡើងពឹង ដូច្នេះសវ៉ៅគេក៏បានជប់បំណែកថ្មទាំងអស់នេះបន្តសំដៅវាបាតកម្មវិស័យស្វាហើយបន្តមកគេក៏បានបញ្ចេញលំពេញរដ្ឋរបស់គេចេញមកដែលបានប្រើប្រាស់ស្នីលំពេញនីតិបំផុតវិស័យស្វាមួយក្បាលនឹងក៏ត្រូវបានសវ៉ៅបបាយសាសរបស់វាខ្ទេចស្រាប់ប្រព័ន្ធជីវិតភ្លាមៗតែម្ដងអញ្ចឹងឯងសវ៉ៅគេក៏បានជួយចុះក្រានអន្តបានរបស់គេចេញមកដែលបានស្រូបយកស្មៅពលឹងឈាមទាំងអស់នឹងជាទឹកក្នុងចុះក្រានអន្តកម្បាំងតែម្ដងទៅហើយស
ចំណែកឯបាសស្វាបីក្បាលគឺនៅទីនេះអញ្ចឹងឯពួកគេក៏បានដេញតាមដាននៃការប្រយុទ្ធពីខាងក្រោយតែម្ដងអញ្ចឹងឯនៅពេលដែលយុនស៊ីនេះបានជិះមកខាងក្រោយវិញនេះបានយេស៊ូទៅកាន់ស្វាហើយដែលស្វាក៏បានប្រទះប្រឋានជីវិតតាមជាមួយនឹងបាសស្វាគឺដើម្បីទៅប្រមូលជោគនៅរុក្ខជាតិទាំងអស់ហ្នឹងមែនយល់ទេស្វាគេបានគិតអ្វីច្រើននោះទេគ្រាន់តែគេគិតថាថារុក្ខជាតិស្មើនឹងវាប្រកបជាអាចក្បាំងដែលស្ថិតនៅក្រោយខ្នងបាសស្
ហើយបន្តែប៉ុណ្ណោះសវ័ក
ហើយជនស៊ីដែលបានឃើញទង្វើរូបពីកាយវិការរបស់សុផាងចឹងនេះពិតជាមានការផ្សព្វផ្សាយនិងងឿងឆ្ងល់ថាសុផាគឺជានារីគេចឹងណាអញ្ចឹងនេះពេលដែលសុផាក៏បានសួរសំណួរពីអ្នកប្រយុទ្ធវ័យក្មេងរួចនៅវ័យដែរអ្នកប្រយុទ្ធវ័យក្មេងបានយាយប្រាប់សុផាថាពួកគេទាំងអស់គ្នាក៏ត្រូវបានបញ្ជាដោយអ្នកប្រយុទ្ធវ័យក្មេងកំពូលដែលស្ទើរទៅកូនសង្គ្រាមហើយទាំងអស់នេះវាក៏ពាក់ព័ន្ធជាមួយនឹងអត្រេតនៃសង្គ្រាមផងដែរ
ដែលបានលើដូច្នោះយុនស៊ីនឹងពិតជាមានការផ្ចប់អើនាងបានភ្នែកធំធំចំហមាត់និងបានសម្បន្ទមើលសុផៅក៏ដូចជាសុផៅដែលនេះធ្លាប់ស្គាល់ពីមុនមកផងដែរ